សួស្តីអ្នកទាំងគ្នានេះគឺជាវីដេអូឃ្លីបខ្លីមួយដែលខ្ញុំចង់បង្ហាញអ្នកទាំងគ្នាឲ្យស្គាល់ពី Cloud Circuit គឺ Circuit បិទចិត្តអញ្ចឹងអានេះគឺជាឧទាហរណ៍ដែលឧទាហរណ៍ហ្នឹងគេឲ្យថា example an electric circuit with a battery as a voltage source connect to line hook as resistance អញ្ចឹងគេឲ្យឧទាហរណ៍មកគេនិយាយពី circuitអគ្គិសនី circuit circuit បាក់អគ្គិសនីមួយដែលគេប្រើថ្ម7ដូចជាប្រភពដែលជាប្រភពតង់ឆ្នាំងដែលកនិចជាមួយនឹងអំពូលដែលអាកនិចអំពូលហ្នឹងយើងអាចថាជា resistor ណាតម្លៃ resistor មួយអញ្ចឹងអំពូលហ្នឹងនៅពេលដែលយើងគូ circuit អីគឺយើងតំណាងវាជាគ្រឿងទទួលយើងឧទាហរណ៍គ្រឿងទទួលអញ្ចឹងតកតងនឹង close loopអញ្ចឹងអាទី1ចំណុច A នេះគេឲ្យយើងគូរូបដែលតំណាងឲ្យប្រភេទ circuit បិទចិត្តអញ្ចឹងនេះគឺយើងគូបែបនេះគឺយើងគូអានេះគឺជាបាក់តេរីគឺថ្ម7និងថ្ម7ដែលជាប្រភពតង់ចុងតតង់ចុងហ្នឹងមានន័យថាជាប្រភពជាថ្ម7ឬក៏អាគុយស្អីអញ្ចឹងអាហ្នឹងគឺជាប្រភពបាយសោះ voltage សោះហ្នឹងគឺជាប្រភពថ្ម7ហ្នឹងគឺជាប្រភពបាយអញ្ចឹងគេឲ្យ connect ជាមួយភ្ជាប់ជាមួយនឹងអំពូលអញ្ចឹងយើងដឹងហើយតង់ឆុងប្រភពគឺវារត់កាត់ពីបូកទៅដកតង់ឆុងវាហូរហ្នឹងអញ្ចឹងយើងដឹងថាវាមានជើង2អញ្ចឹងដឹងហើយថ្ម7អញ្ចឹងឃើញមានជើងបូកជើងដកយើងចំណាំមើលទៅអញ្ចឹងប្រភព AC ប្រភព DC អីសិតតែវាមាន2ខ្សែយើងវាមានចេញរត់ពី1ចូល1អញ្ចឹងមានថាយើងដាក់គ្រឿងទទួលយើងទៅយកអាជើង1 connect 1ទៀតហើយអា1 connect មកអាជើង1ទៀតអញ្ចឹងបានសងខាងនឹងតែយើងត្រូវពិនិត្យមើលថាគ្រឿងទទួលរបស់យើងអាខ្លះគឺវាមានប៉ូលរបស់វាមានប៉ូលបូកប៉ូលដកអញ្ចឹងយើងដាក់ពីអាបូកទៅបូកអាដកទៅដកអាហ្នឹងគេហៅថា close loop ហើយវាអាចបរិហូចរន្តមកមកឆ្លងកាត់ចូលគ្រឿងទទួលហើយវា feedback មកវិញអាហ្នឹងគឺគេហៅថា closed circuit មានន័យថា circuit បិទណាបើយើងចោះជើងនេះមួយអាហ្នឹងគឺជា open circuit តែអញ្ចឹងអត់មានដំណើរការបានទេបើសិនបើយើងវាចោះជើងមួយអាហ្នឹងគេមិនហៅថា closed circuit ទេអញ្ចឹងនេះគឺជា diagram ដែលគេឲ្យយើងគូអាទី1អាទី1គេឲ្យយើងគូ diagram path ដែលអាប្រភេទ cloud path of current មានន័យថាវាអាចហូរឆောင်းកាត់ពីជើងមួយទៅមួយអញ្ចឹងវាធ្វើឲ្យមានអេឡិចត្រូនហ្នឹងវាឆ្លងកាត់អាគ្រឿងទទួលហ្នឹងអញ្ចឹងបានពូលវាបើកប្រសិនបើ open circuit អញ្ចឹងពូលហ្នឹងវាអត់ភ្លឺទេវាអត់អាចឆ្លងកាត់មកដល់ទៅនេះហើយបើខ្សែយ៉ាងមហោអញ្ចឹងវាអត់មកចូលមកកន្លែងនេះវិញទេអញ្ចឹងអាហ្នឹង open circuit ដែរអញ្ចឹង2គឺគេឲ្យយើងគូ schematic មកគូជា circuit diagram ដូចយើងរៀនធម្មតាអញ្ចឹងយើងគូបែបនេះគឺនេះ voltage source battery អញ្ចឹងនិមិត្តសញ្ញារបស់វាគឺបែបនេះ battery ប្រភេទតង់អាហ្នឹងគឺជាប្រភព DC ហើយ battery ប្រភេទ battery voltage source ហ្នឹងគឺជាប្រភព DC អញ្ចឹងមានប៉ូលបូកប៉ូលដកអញ្ចឹងអាថ្ម7របស់យើងគឺយើងចំណាំឃើញវាមានដាក់សញ្ញាបូកនិងសញ្ញាដកតែយើងទិញថ្ម7វាបង្ហាញអញ្ចឹងគឺយើងគូបែបនេះគឺថ្ម7ហើយនេះវាចេញពីជើងមួយចូលអំពូលនេះចូលអំពូលអញ្ចឹងអាក្នុងហ្នឹងគេនិយាយថាវាអាស resistance ជើងអញ្ចឹងវាឧទាហរណ៍ថាអំពូលហ្នឹងដូចជា resistance អញ្ចឹងនេះគឺគេដាក់អា resistance ហ្នឹងហើយអាប្រភពហ្នឹងថ្ម7គេឧទាហរណ៍ដាក់10អាប្រភេទថ្ម7 1.5 volt ចុះដល់ពេលអា load អំពូលហ្នឹងតម្លៃ ohmic វា resistance វាគឺគេអាចឲ្យវា0.0សំតោស្មើនឹង30អូមអញ្ចឹងអាហ្នឹងយើងដាក់តម្លៃប្រមាណនេះគេឲ្យគ្រាន់តែឲ្យគូ schematic ទេតែយើងដាក់ឲ្យសមទៅថ្ម7ថ្ម7អាទូចគឺវាមួយទំហំរបស់វាគឺ 1.5 volt ទេអញ្ចឹងយើងគូទៅនេះគឺវាចេញបូកចូលបូកចូលបូកចាក់ចូលហាច់ចូលគ្រឿងទទួលហើយវាមកដល់អាកន្លែងជើងដកវាវិញអញ្ចឹងវាមកលុបមកជុំអញ្ចឹងវាបិទចិត្តណាអញ្ចឹងអានេះគេហៅថា closed circuit ណា circuit បិទចិត្តណាអញ្ចឹងទីដៃចរន្តគឺវាដើរផ្ទុយពីតង់ឆុងវាដើរពីបូកទៅដកដល់ពេលចរន្តគឺយើងនិមិត្តសញ្ញាមកវាអញ្ចឹងគេវារត់ប្រច្រាស់វិញគឺពីដកទៅបូកវិញអញ្ចឹងយើងវាមានហើយអានេះ voltage source អានេះ resistance load គឺគ្រឿងទទួល
bà ở tập họ nó cứ mình tập bình đẳng tế cứ khi nhầm chọn run tại ai nè đó khi nhầm qua pi e ở close circuit đó chọn ai nè đó nhiệt đồng ai tới cứ chỉ circuit bật chợt á chẳng nè đó khi ai sao chưa khuôn này một tháng chỉ không thực hành nè thực hành nó cứ lo hết nhầm bàn thì cái video môn bà bây giờ là nhầm bàn tập nè đó khi ai qua pi ở tập hơi global basic electronic năng tập hơi năng all man cứ sắp hơi xâm rạp nè chế dân anh mơ tam tần nào tới nghe nhỏ bạn ta còn hai tập hơi những việc chỉ phía xa ăn lệ bảo quân.